បាទជំរាបសួរមកទៀតហើយមានអីធ្វើទេថ្ងៃធ្វើតែឡានវៃពលណាបាទឡាននេះពីដើមគេទិញមកបោះដូចថាបោះមកជំនុំណាមកទឹកមកពីជប៉ុនហើយឡាននេះគេប្រើអាកុយព្រោះឡានប្រើអាកុយហើយប្រព័ន្ធភ្លើងវាអីខូចអស់លេងហើយឲ្យខ្ញុំកែថ្ងៃមុនហ្នឹងតែអីនេះមកថ្ងៃនេះមិនមែនថាឲ្យកែធ្វើអីទៀតទេបងប្អូនមើលខ្ញុំយកពួកអាដុំអីភ្លើងដៃម៉ូតូយើងហ្នឹងមកកែធ្វើជាភ្លើងសញ្ញោអីមុខក្រោយអីគោដើមវាប្រើអាកុយវាម៉ាស៊ីនប្រព័ន្ធនេះវាប្រើភ្លើងប្រព័ន្ធភ្លើងហ្នឹង48វ៉ុលបងប្អូនហើយខ្ញុំក៏មកកែប្រើអំពូលនៅក្នុងស្រុកហ្នឹងគឺវាមានតែ12វ៉ុលទេយើងប្រើអំពូលម៉ូតូអីបានអញ្ចឹងខ្ញុំត្រូវការដើរប្រព័ន្ធភ្លើងសាថ្មីពូវាដើមជាប់ពីខ្លួនមកវាប្រើភ្លើង48វ៉ុលហើយខ្ញុំក៏ត្រូវទិញអានេះអាដុំសសនៅស្ដាំដៃនេះបាទនេះអាដុំនេះអាហ្នឹងចូលភ្លើងចូលទៅ48វ៉ុលចាញ់មក12វ៉ុលដើម្បីយកមកប្រើប្រាស់ប្រព័ន្ធភ្លើងពន្លឺភ្លើងទៅមុខហើយនឹងពន្លឺភ្លើងទៅក្រោយភ្លើងក្រោយភ្លើងសញ្ញោឆ្វេងស្ដាំអីហ្នឹងណែខ្ញុំដាក់អាពួកកងដងលឿងលឿងអីហ្នឹងមិនដឹងដើរប្រព័ន្ធភ្លើងសាថ្មីរបស់ដែរហើយមួយយ៉ាងទៀតហ្នឹងហើយចាំនេះអានេះរូបភាពនេះខ្ញុំមិនបានដូចថាអធិប្បាយផ្ទាល់រូបភាពហ្មងទេខ្ញុំមកថតសម្លេងនៅសាក្រោយទេណាតែគឺជារូបភាពរបស់ខ្ញុំបដាហ្នឹងហើយដោយអំពូលភ្លើងនេះខ្ញុំប្រើ LED ខាងក្រៅហ្មងហើយភ្លើងក្នុងខ្លួនយើងខ្លួនឯងនឹងថាខាងក្នុងយកខូចអស់ហើយវាមិនអាចទៅកែប្រែបានទេហើយម្យ៉ាងទៀតយើងឃើញងាយបងប្អូនកុំតែគិតអីច្រើនអ្នកភ្លើងសញ្ញោពួកអាគេលេងពួក MSX នេះនឹងយើងមកដាក់ហើយចាស់គេថាស្អាតទៀតហើយយើងធ្វើឲ្យមើលឲ្យសមរម្យកុំនិយាយថាវាអាក្រក់ពេកអញ្ចឹងណាតែឡាននេះមិនតាមសិនទេអាឡានមុនតែធ្វើឈឺមុនបោះទៅហ្នឹងអាហ្នឹងឡានពួកអញ្ចឹងដែរពួកអាប្រើភ្លើងជាក់ចាំទៅប្រាប់ទៅចរន្តអាគុយអញ្ចឹងអ្នកថាគេមិនខានមើលអាគុយបងប្អូនអាគុយ6អាគុយបងប្អូនគេមើលហើយបងប្អូនកុំច្រឡំថាអាគុយនេះក្នុងអាគុយ1 12វ៉ុលមិនមែនទេណាអាគុយ1តែ8វ៉ុលទេហើយមានថាអាគុយ1តែ6វ៉ុលទេហើយគេមើលអានេះ8វ៉ុលណា8វ៉ុលគុណជា6វា8គុណ1 48វ៉ុលមកហើយនេះទឹកខ្សែភ្លើងតិចតូចអ្នកពណ៌ខៀវពណ៌អីនៅលើហ្នឹងគឺខ្ញុំដើរប្រព័ន្ធថាថ្មីហើយអាគុយនេះក៏ខ្ញុំផ្លាស់ឲ្យទៅដែរសាមញ្ញណាខ្ញុំដាក់អាគុយនេះ6អាគុយនេះចូល4 7 40,000ណាអាគុយ1 7 8000បាទអាគុយនេះបោះស៊ីនគេមកពីអាមេរិកណាខ្ញុំសាងមកតាមទីផ្សារអនឡាញហ្នឹងហើយគេប្រើបានឆ្នាំជាងហើយហើយមកហ្នឹងមិនមែនថាខូចខើទេមកហ្នឹងគេឲ្យយើងឆែកមើលថាភ្លើងឬថាវាប្រើទៅឆ្ងាយឬថាទៅចេះតែធ្លាក់កម្លាំងអគុយចេះធ្លាក់មកខ្ញុំក៏បានឆែកទៅខ្លះខ្លះនេះបានមួយបដូលអគុយសាថ្មីបានខាត់បដូលហើយលាបខ្លាញ់កោលាបអីទៅដាក់ទៅបាទឥឡូវប្រើបានហើយហើយចាំមើលបន្តិចទៀតខ្ញុំសាកបើកហ្នឹងហើយប្រើភ្លើងចរន្តអាគុយ48វ៉ុលដែលនៅតែអាគុយទឹកអាសិចទូទៅធម្មតាទេអាហ្នឹងណាវាមិនទាន់បានប្រើអាស៊ីថ្មីថ្មីនេះមកចេញថ្មីថ្មីខ្លាយយ៉ាងហ្នឹងទៀតអាគុយវាពួកអាគុយគេប្រើពួកអាលីធៀមអាយអនហ្នឹងអាហ្នឹងខ្លាយជាអាហ្នឹងតែវាធានាជាអាហ្នឹងទៀតបាន7-8ឆ្នាំតែអាគុយនេះអាគុយខ្ញុំដាក់នេះពួកអាគុយធម្មតាតែគេប្រើពួកអាឡានវៃកូលដែរ
អាគុយហ្នឹងគេសពេករបស់វាគេប្រើឡានវេកូលដែរតែពួកអាប្រើទៅអសិចវាបានទៅ4ឆ្នាំ3ឆ្នាំជាងទៅ4ឆ្នាំតែប៉ុណ្្នឹងទេអានេះគេប្រើបាន2ឆ្នាំហើយខ្ញុំធ្វើឲ្យគេសាមុនណាអាដូចលើក្រោយលើអីនេះអានេះខ្ញុំដាក់ទៅបាទទិញពួកអាភ្លើងឡានពួកអាឡានកំញងអីដាក់បងប្អូនមើលខាងក្រោមកលេក្រោយហ្នឹងម៉ូទ័រនោះម៉ូទ័របញ្ជាក់ពីក្រោយមកអីហ្នឹងម៉ូទ័រវាមិនជាធំអីហ្មងតែម៉ូទ័រវាកម្លាំងដូចថាកម្លាំងមូលកម្លាំងវិលរបស់វាខ្លាំងដែរ48វ៉ុលព្រោះគឺជន់ដាច់ស្ងាជន់ដាច់ស្ងាទៅក្រោយគូសយល់ដែរវាតាក់បាក់ទៅតាក់មើលឆ្លើយទៅថ្នល់នេះមែនបាទបាទចេញទៅក្រោយមកអើមកឲ្យកូនជាងថតទៅឥឡូវបពូទាំងអស់ចរន្តភ្លើងទាំងអស់ដែលប្រើពន្លឺភ្លើងញយទៅអីយើងអាចប្រើរបស់របស់ម៉ូតូបានហើយទៅមកពួកខ្ញុំហាងជាម៉ូតូហើយមួយយ៉ាងទៀតបើយ៉ាងទៀតនៅក្នុងខេត្តហ្នឹងខ្ញុំនិយាយថាក្នុងខេត្តហ្នឹងគឺមានកន្លែងខ្ញុំនឹងឯងដែលថាកែឆ្នៃឡានហ្នឹងបើថាគ្មានកន្លែងហ្នឹងអាហ្នឹងយើងនិយាយទៅថាបងប្អូនបានឃើញអញ្ចឹងយើងនិយាយបាក់ទៅនិយាយទៅដូចថានិយាយទៅគួតអានេះគួតមែនអញ្ចឹងណាហ្នឹងហើយតែមិនមែនទេគឺជាវិញទឹកបើអត់មកកន្លែងខ្ញុំខ្ញុំតែលើកដាក់ឡានធំទៅក្នុងខេត្តដូចនៅក្នុងខេត្តកន្លែងគេជួសជុលទៅកន្លែងគេឆ្នៃប្រដៅគាត់ហ្នឹងណាហ្នឹងហើយហើយទៅគាត់តែថ្លៃឡានគេលើកតើនឹងលើកមក7000បាតតែខ្ញុំធ្វើនៅកន្លែងខ្ញុំនេះមកសរុបទាំងអស់តាដាក់មិនសិនដាក់អីដោយអាខេតមុននេះដាក់មិនសិនអីតាប្រហែលតា28000បាតទេមកហើយស្អាតហ្មងធ្វើភ្លើងធ្វើអីហើយហ្មងទៅមកស្អាតបាតជន់ឡើងវឹងទៅបងប្អូនខ្លាំងណាស់រត់ប្រហែលជា50-60ដែរមិនធម្មតាណានេះមិនខុសអីច្រើនទេគាត់នឹកថាបើទៅថាបើវាយូរទៅខាងមួយម៉ោងអីចឹងទៅឲ្យភ្លើងមកចុងធ្លាក់អីចឹងគេឲ្យខ្ញុំមកឆែកអីចឹងទៅស្រាប់តែវាថានឹក